Bài trên bóng và vật mình thì ban đồng rấy xôm anh nhà group nên chuẩn bị số bà tạc ông phụ minh phụ mai bóng ổn tầng ở đang cầm bông bao tam đàn tesna cáp sai to cam vị thi thì cả cắm ở vào tụ phim ITV cam thi bao dưỡng tay tại form nom trận nơi bị chạy cái tên lọ là mới chạy lại chun đó phụ mai bóng dưỡng nẹt đang cầm bông tại đạp đo tầng nằm cãi cắm phơiយ៉ាងណាឲ្យទទួលបានទៅផលហើយកម្មវិធីរបស់យើងថ្ងៃនេះក៏មានការអញ្ជើញចូលរួមពីវាគ្មិនបាទពីរដួងផងដែរដែលនឹងចូលរួមក្នុងការចែករំលែកនៅបច្ចេកទេសក្នុងការប្រើប្រាស់មិនថាជីថ្នាំកសិកម្មយ៉ាងណាដើម្បីឲ្យត្រូវចំគោលដៅដើម្បីឲ្យប្រើទៅចំបាទពេលវេលាហើយនឹងកសិករទទួលបានផលចំណេញបាទថ្ងៃនេះក៏មានការអញ្ជើញចូលរួមពីក្រុមហ៊ុននិករីក5 Crop Protection ដែលជាក្រុមហ៊ុនបាទនាំចូលបាទផលិតផលថ្នាំកសិកម្មក៏ដូចជាបាទធាតុចូលមួយចំនួនសម្រាប់ការប្រើប្រាស់លើថ្នាំកសិកម្មផងដែរហើយក៏ដូចជាបាទមានការអញ្ជើញចូលរួមពីក្រុមហ៊ុនហ៊ុនយន្តកសិកម្មដែលចូលរួមចែកម្លែកនៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះបាទហើយអរគុណច្រើនមែនតើហើយប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ថ្នាំស្មៅចង់ដឹងថាបាទប្រធានបទមួយនេះវានឹងមានបាទសារៈសំខាន់អីខ្លះសម្រាប់បងប្អូនរបស់យើងដែលដាំដុះដំណាំកសិកម្មហើយថាតើថ្នាំស្មៅយើងគួរតែប្រើឬមិនគួរប្រើបាទអញ្ចឹងគឺជាអ្វីដែលបងប្អូនយើងតែងតែចង់ដឹងអញ្ចឹងបងឲ្យខាត់ពេលវេលាយូរនាំអារម្មណ៍ពុកម៉ែបងប្អូនទៅជួយជាមួយនឹងវាគ្មិនរបស់យើងតែម្ដងបាទជំរាបសួរលោកគ្រូបាទសុខសប្បាយទេលោកគ្រូបាទទឹកមុខរៀងស្រស់ស្រាយបាទដល់ឯថ្ងៃនេះបាទក៏ជាឱកាសល្អមួយបាទបានជួបលោកគ្រូផ្ទាល់ហើយក៏អញនិយាយបានថាជាលើកទី1បាទសម្រាប់ការចូលរួមក្នុងកម្មវិធីទីកសិកម្មរបស់យើងអញ្ចឹងជាកិច្ចដំបូងលោកគ្រូមានពីពេចអីខ្លះដើម្បីស្វាគមន៍តាមកម្មវិធីរបស់យើងបាទសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែមីងបងប្អូនប្រជាកសិករទាំងអស់ដែលបានទស្សនានៅកម្មវិធីនីតិកសិកម្មនៅពេលនេះខ្ញុំបាទ$60ជានាយករងក្រុមហ៊ុននិករីក5 Crop Protection ដែលធ្វើការនាំចូលនិងចែកចាយថ្នាំកសិកម្មដែលជាធាតុចូលសំខាន់សម្រាប់វិស័យកសិកម្មស្រុកយើងបាទអរគុណដល់ឡែកលោកគ្រូយន្តសុផាវិញបាទអរគុណហើយជាបឋមខ្ញុំបាទសូមគោរពជំរាបសួរអង្គពុំពុកម៉ែបងប្អូនបាទនីតិកសិកម្មតែជួបបាទខ្ញុំបាទយន្តសុផាដែលជាប្រធាននាយកចែកទេសហើយតែយកដំណោះស្រាយល្អមិនថាបាទជីថ្នាំកសិកម្មឬក៏ធាតុចូលកសិកម្មដើម្បីប្រើប្រាស់ទៅក្នុងការប្រកបមុខរបរកសិកម្មពុកម៉ែបងប្អូនធ្វើយ៉ាងណាឲ្យចំណេញកាត់បន្ថយការចំណាយនិងបានទិន្នផលខ្ពស់អញ្ចឹងថ្ងៃនេះគឺមានប្រធានបទដ៏ល្អមួយសម្រាប់ពុកម៉ែបងប្អូនហើយក៏ជាចម្ងល់ជាច្រើនដែលពុកម៉ែបងប្អូនតែងតែចង់ដឹងថាដើមមកដើបាទកត្តាចង្រៃក៏តែងតែជួបបាទហើយបង្កខ្លាំងទៅដល់តំណាំពុកម៉ែបងប្អូនតែកត្តាចង្រៃមួយនេះគឺយើងបដោតទៅលើកត្តាស្មៅបាទស្មៅអញ្ចឹងកត្តាស្មៅនេះគឺចំណុចសំខាន់ពុកម៉ែបងប្អូនតែងតែមានទស្សនៈពីរផ្សេងគ្នាថាប្រើទៅខូចដីប្រើទៅខូចដំណាំប្រើទៅវាជួបបញ្ហាផលប៉ះពាល់ថ្ងៃនេះយើងនាំពុកម៉ែបងប្អូនថាប្រើយ៉ាងម៉េចកុំឲ្យវាប៉ះពាល់បាទកុំឲ្យវាប៉ះពាល់អញ្ចឹងមានខាងក្រុមហ៊ុនថ្នាំដែលគាត់នឹងមកបកស្រាយថាធាតុចូលមួយណាដែលប្រើទៅដំណាំមួយណាហើយប្រើនៅលើដីប្រភេទម៉េចដែលវាមិនប៉ះពាល់បាទអរគុណច្រើនមែនតើអញ្ចឹងគឺដោយប្រធានបទរបស់យើងដែលលើកឡើងនៅក្នុងដើមកម្មវិធីដែលខ្ញុំជម្រាបជូនគឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ថ្នាំស្មៅអញ្ចឹងគឺអាចនិយាយបានថារាល់ដងបាទបងប្អូនយើងតែងតែទស្សនានៅក្នុងកម្មវិធីទីកសិកម្មយើងតែងតែចែកម្លែកអំពីការដាំដុះដំណាំកសិកម្មហើយតែងតែមានបាទពាក្យពេចន៍ដែលលោកគ្រូតែងតែរំលេចឡើងបាទថាគួរបាញ់យកជើងស្មៅយ៉ាងម៉េចបាទគួរប្រើប្រាស់ពេលណាពេលវេលាអីយ៉ាងសមស្របយ៉ាងម៉េចតែថ្ងៃនេះដល់ឡែកគឺយើងនឹងលម្អិតថាតើការប្រើប្រាស់ហ្នឹងវាលក្ខណៈវាយ៉ាងម៉េចបាទអញ្ចឹងដល់ឡែកគឺមានខាងបាទលោកគ្រូ$60ដែលជាបាទនាយករងនៃក្រុមហ៊ុននិករីក5 Crop Protectionដែលនឹងចូលរួមក្នុងការចែកម្លែកឲ្យកាន់តែស៊ីជម្រៅនិងលម្អិតទៅលើចំណុចទាំងអស់នេះ